នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខុសគ្នាដាច់តែម្ដងបានមនីលក្ខកាលពីក្មេងនិងបច្ចុប្បន្នដូចជាមនុស្សពីរនាក់ផ្សេងគ្នាពិតជាមិននឹកស្មានដល់សោះថានេះគឺជារូបពីកុមារភាពរបស់តារាចម្រៀងបានមនីលក្ខព្រោះមើលទៅពិតជាខុសគ្នាដាច់ស្រឡះសឹងតែមើលមិនស្គាល់ថែមទៀតរូបពីកុមារភាពមួយសញ្ញារបស់តារាចម្រៀងបានមនីលក្ខនៅលើទំព័រ Facebook បានធ្វើឲ្យប្រិមិត្តមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងរហូតដល់ចោទជាសំណួរឡើងថាតើនេះគឺជារូបរបស់បានមនីលក្ខឬក៏មិនមែនព្រោះបើងាកមកមើលរូបថតបច្ចុប្បន្នរបស់បានមនីលក្ខឃើញថានាងមានរូបសម្រស់ស្រស់ស្អាតមិនធម្មតាឡើយទាំងទម្រង់មុខរាងរៅនិងកម្ពស់គឺស័ក្តិសមល្អទាំងព្រមពលគឺតេកទៀងបុរសមិនស្ទើរឡើយឲ្យលងស្នែលើនាងភាពប្រែប្រួលខុសប្លែកនេះសបញ្ជាក់ឲ្យឃើញពីការយកចិត្តទុកដាក់លើការថែរក្សារូបសម្រស់របស់នាងយ៉ាងខ្លាំងព្រោះកាលពីកុមារភាពនាងត្រឹមតែជាក្មេងស្រីសាមញ្ញម្នាក់មិនទាន់ចេះសម្អិតសម្អាងកាយហើយជាធម្មតាទេដែលរូបពីក្មេងនឹងពេញវ័យខុសគ្នាប្លែកបែបនេះព្រោះជាការវិវត្តវ័យរបស់មនុស្សទោះបីជាយ៉ាងណាក្រៅពីសម្ដែងអារម្មណ៍ភ្ញាក់ផ្អើលទស្សនិកជនក៏បានពោលសរសើរផងដែរទៅលើតារាចម្រៀងពេញលោកថ្មីរូបនេះថាពូកែថែសម្រស់ដែលទៅថ្ងៃមុខនាងនឹងអាចលេចធ្លោខ្លាំងជាមួយនឹងសម្លេងដ៏ពីរោះរួមទាំងរូបសម្រស់ដ៏ស្រស់ផុសផង់របស់នាងជាមិនខានចា៎យើងមើលរូបភាពនេះហើយគឺពិតជាមិនស្គាល់ថាគឺជាកញ្ញាបានមនីលក្ខនោះទេដែលបច្ចុប្បន្ននឹងរូបនេះគឺពិតជាខុសគ្នាស្រឡះតែម្ដងអាចនិយាយបានថាគឺជាមនុស្សពីរនាក់ផ្សេងគ្នាបច្ចុប្បន្ននេះកញ្ញាគឺពិតជាស្រស់ស្អាតខ្លាំងទាំងទម្រង់មុខនិងរាងរៅចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា